សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់បងប្រុសសលីនាំអ្នកម្ដាយបើកហាងលក់ខោអាវនិងកាបូបនៅភ្នំពេញកុំភ្លេចជួយគាំទ្របងផងកុមារាកម្ពុជាមួយរូបគឺបងប្រុសសលីដែលជាកូនអ្នកសៀមរាបមានមុខរបរលក់ដូរវត្ថុអនុស្សាវរីយ៍អាចនិយាយជាង10ភាសាដែលធ្វើឲ្យកោក្រើកពេញបណ្ដាញសង្គមនិងមហាជនក្រៅប្រទេសក្រៅពីបានដឹងអំពីសមត្ថភាពដ៏អស្ចារ្យរបស់ប្អូនប្រុសក៏មានបណ្ដាសប្បុរសជនជាច្រើនបានជួយផ្ដល់ជាជំនួយជាបន្តបន្ទាប់យ៉ាងណាមិញថ្មីៗនេះថូចសិលីក៏បានធ្វើការ live video ជជែកលេងជាមួយនឹងអ្នកគាំទ្រនិងលោកខោអាវកាបូបថែមទីផងដោយប្អូនប្រុសសិលីបានឲ្យដឹងថាខ្លួននិងក្រុមគ្រួសារមានតូបមួយនៅក្នុងផ្សារ CK សម្រាប់លក់ខោអាវពោលគឺតូប CO1 ជាន់ទី1ផ្សារ KC ផ្លូវ 105K មុខប្រលានយន្តហោះក្នុងនោះសលីបានបង្ហោះវីដេអូនិងរូបភាពដែលមានមហាជនទៅជាសម្លៀកបំពាក់ដោយបានសរសេរថាអរគុណបងបងដែលមកទិញខោអាវរបស់សលីដែលនៅផ្សារ KC សូមមកជួយទិញខោអាវនិងកាបូបសលីផងចំពោះការលក់ដូរវិញសលីបានបញ្ជាក់ថាតូបលក់ខោអាវនេះគឺអ្នកម្ដាយនិងមីងជាអ្នកលក់ជាប្រចាំចំណែកប្អូនប្រុសសលីមកជួយលក់អ្នកម្ដាយរៀងរាល់ថ្ងៃអាទិត្យនិងថ្ងៃដែលសម្រាកពីការសិក្សាបន្តចាគឺពិតជាត្រេកអរមែនទែនគឺពេលនេះសលីគាត់បានបើកហាងលក់សម្លៀកបំពាក់នៅក្នុងផ្សារ KC ដែលយើងស្គាល់ហើយថាគាត់គឺជាលោកតាធររបស់សលីជាម្ចាស់ផ្សារ KC ផ្ទាល់តែម្ដងគឺបានផ្ដល់នៅតូបមួយដើម្បីឲ្យសលីធ្វើការលក់សម្លៀកបំពាក់បងប្រុសសលីបានធ្វើឲ្យមហាជនយើងក្នុងនិងក្រៅប្រទេសធ្វើការចាប់អារម្មណ៍លើប្អូនខ្លាំងមែនទែនបន្ទាប់ពីប្អូនមានការល្បីក្នុងការចេះភាសារហូតទៅដល់ជាង10ភាសាឯណោះហើយប្អូនប្រុសក៏ទទួលបាននៅជំនួយផ្សេងៗពីសប្បុរសជនគឺថាជាច្រើនមែនទែនមិនថាតែការផ្គត់ផ្គង់ការសិក្សាឬមួយក៏ផ្នែកណាមួយនោះទេគឺមានការជួយជ្រោមជ្រែងដោយទឹកចិត្តស្រឡាញ់ប្អូនប្រុសគឺជាច្រើនមជ្ឈដ្ឋានមែនទែនជាក់ស្ដែងប្អូនប្រុសពេលនេះគឺទទួលបានហាងមួយកន្លែងដើម្បីបើករកស៊ីដោយអ្នកម្ដាយនិងអ្នកមីងជាអ្នកមើលការខុសត្រូវចាយ៉ាងណាមិញបងប្អូនកុំភ្លេចជួយគាំទ្រនៅហាងសម្លៀកបំពាក់ក៏ដូចជាលក់កាបូបរបស់ប្អូនប្រុសផងចាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា